សូមគោរពនឹងជំនឿសួរទរទេសនិកជនទាំងអស់ដែលកំពុងតាមដានទូរទស្សន៍ Fresh News ជាទីគោរពយើងដឹងហើយថានៅក្នុងអំឡុងពេលពិធីបុណ្យចូលឆ្នាំខ្មែរប្រពៃណីជាតិរបស់យើងនេះសម្តេចតេជោហ៊ុនសែនបានប្រកាសឧបត្ថម្ភប្រាក់50,000រៀលជូនដល់មន្ត្រីរាជការទាំងអស់ទូទាំងប្រទេសកម្ពុជាផងដែរប៉ុន្តែយើងក៏ចង់ដឹងអំពីចំណាប់អារម្មណ៍របស់មន្ត្រីរាជការថាតើបន្ទាប់ពីទទួលបានប្រាក់ឧបត្ថម្ភ50,000រៀលនេះហើយតើគាត់មានចំណាប់អារម្មណ៍យ៉ាងណាក៏ដូចជាមានពាក្យពេចន៍អ្វីថ្លែងអំណរគុណនិងជូនពរទៅដល់សម្តេចតេជោហ៊ុនសែននោះដូចនេះសូមទស្សនាសេចក្តីការពីនេះខ្ញុំដូចតទៅដើម្បីជាការលើកទឹកចិត្តដល់មន្ត្រីរាជការដែលបានប្រឹងប្រែងបំពេញការងារបម្រើជាតិមាតុភូមិនិងប្រជាពលរដ្ឋកម្ពុជានោះសម្តេចតេជោហ៊ុនសែនបានសម្រេចឧបត្ថម្ភថវិកាជូនដល់មន្ត្រីរាជការនៅក្នុងម្នាក់50,000រៀលដែលរាប់ចាប់តាំងពីមន្ត្រីភូមិឡើងទៅសូម្បីតែមន្ត្រីជាប់កិច្ចសន្យានិងបុគ្គលិកបណ្ដែតក៏ទទួលបានប្រាក់ឧបត្ថម្ភនេះដែរថវិកា50,000រៀលនេះបានញ៉ាំងឲ្យមន្ត្រីរាជការរីករាយសប្បាយចិត្តត្បិតជាទឹកប្រាក់កើតចេញពីការយកចិត្តទុកដាក់របស់ប្រមុខរាជរដ្ឋាភិបាលនិងជួយបំពេញតម្រូវការរបស់ពួកគេផងទន្ទឹមនឹងរីករាយមន្ត្រីរាជការក៏បានសម្ដែងនូវការគោរពស្រឡាញ់ចំពោះសម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជាផងដែរបាយចិត្តណាស់ដែលសម្ដេចបានជួយឧបត្ថម្ភក្នុងមួយអ្នក50,000ទេក៏បានជួយជំនួយនឹងពាក់ខែពួកខ្ញុំបានចូលឆ្នាំបានទៅសុខប្រាក់ឧបត្ថម្ភនោះបានមកនោះគឺផ្ញើទៅឲ្យប្រពន្ធឲ្យកូននៅសុខចឹងទៅទុកទាំងឡាស់តិចតួចចាយនៅតការងារមកបន់ចូលឆ្នាំនេះតាមខ្ញុំបានមានអារម្មណ៍រំភើបរីករាយនិងសប្បាយណាស់ដែលសម្ដេចរាល់គ្រប់រាល់ឆ្នាំរាល់បុណ្យទានសម្ដេចបានឧបត្ថម្ភដល់កងទ័ពជារៀងរហូតយកទៅធ្វើបុណ្យធ្វើទានយកទៅវត្តទៅវាចូលឆ្នាំដើម្បីចូលឆ្នាំថ្មីប្រពៃណីខ្មែរយើងបាទវាអាចបានខ្លះដែរសម្រាប់ជួយសម្រួលដល់យើងខ្ញុំនរអ្នកគ្នាណាហើយធៀបពិតគឺគាត់ការបើកប្រាក់ខែដោយឆ្នាំនេះសម្រាប់ខែ4ហ្នឹងគឺសម្ដេចបើកឲ្យពេញអញ្ចឹងយើងវាក៏អាចវាជាការជួយសម្រួលដល់ជីវភាពរបស់មន្ត្រីរាជការសម្រាប់ក្នុងឱកាសបុណ្យចូលឆ្នាំនឹងផងដែរបាទចាសសប្បាយចិត្តខ្លាំងណាស់ដោយសារបានជួយឧបត្ថម្ភប្រាក់50,000រៀលក្នុងការគេក្នុងការខ្វះខាតខែ4ខ្វះខាតច្រើនបានរួយថែមបានចំណាយបានចំណូលច្រើនក្នុងការជួយក្នុងពេលខ្វះខាតសម្រាប់ខែ4ពេលត្រូវការលុយច្រើនឬការចាយច្រើនមានតម្លៃខ្លាំងណាស់ហើយអខ្លាំងអមែនតើណាដំណឹងព័ត៌មានសម្ដេចលោកបានជួយបឋមសម្រាប់បុណ្យចូលឆ្នាំហ្នឹងក្នុងម្នាក់50,000រៀលបាទពេលបច្ចុប្បន្ននេះតែទទួលបានហើយបានទទួលបានហើយទាំងឆ្នាំទៅក៏បានដែរបានរាល់ឆ្នាំបាទអឺមានអារម្មណ៍ថាសប្បាយចិត្តសប្បាយចិត្តប្រាក់ឧបត្ថម្ភរដ្ឋបាលរបស់សម្ដេចដែលជួយដល់កងកម្លាំងរបស់យើងខ្ញុំទាំងអស់គ្នាបាទសម្រាប់50,000ច្រើនសម្រាប់យកទៅឲ្យគ្រូសាគាត់ទិញអីសែនចូលឆ្នាំនឹងថ្មីបាទអាទំទឹមនឹងនេះដែរខ្ញុំសូមលើកដៃទាំងទ្វេអរគុណដល់សម្ដេចសូមឲ្យសម្ដេចមានប្រសិទ្ធភាពល្អសូមឲ្យសម្ដេចមានអាយុយឺនយូរនិងដឹកនាំកូនចៅជារៀងរហូតទៅក្នុងឱកាសចូលឆ្នាំថ្មីនេះសូមជូនពរសម្ដេចនិងក្រុមគ្រូសាសម្ដេចឲ្យជួបតែសេចក្តីសុខនិងពរទាំង4ប្រការគឺអាយុវណ្ណៈនិងសុខៈពលៈកុំឲ្យឃ្លៀងឃ្លាតឡើយចាសូមអរគុណសម្ដេចជាខ្លាំងចំពោះការឧបត្ថម្ភប្រាក់50,000មកឲ្យនាងខ្ញុំហើយសូមជុំជូនពរសម្ដេចឲ្យជួបតែសុខៈសុខភពការគឺអាយុវណ្ណៈសុខៈពលៈកុំឲ្យឃ្លៀងឡើយ
ទាំងក្រុមគ្រួសារទាំងកូនចាត់ទាំងអស់គ្នាខ្ញុំសូមជូនពរដល់សម្ដេចដែលលោកតែងតែយកចិត្តទុកដាក់ដល់មន្ត្រីថ្នាក់ក្រមហើយឆ្នាំថ្មីនេះសូមជូនពរណែឲ្យមានសុខភាពល្អសម្រាប់ឆ្នាំកឆ្នាំថ្មីបងអរគុណក្នុងរដូវបុណ្យចូលឆ្នាំថ្មីយើងខាងមុខនេះខ្ញុំសូមផ្ដាំផ្ញើដល់ពុកម៉ែបងប្អូនដែលធ្វើដំណើរតាមផ្លូវទៅស្រុកក្ដីទៅផ្ទះក្ដីឬក៏ដើរលេងតាមទីកសាននានាសូមឲ្យយកចិត្តទុកដាក់ខ្ពស់ក្នុងការធ្វើដំណើរជៀសវាងការខ្វះចរាចរណ៍ដូចជាបើកចែងហូបគ្រឿងស្រវឹងនិងករណីផ្សេងផ្សេងទៀតអញ្ចឹងការខ្វះចរាចរណ៍វានាំឲ្យយើងខាត់បងនាំឲ្យយើងមានបញ្ហាច្រើនអញ្ចឹងសូមបងប្អូនពុកម៉ែប្រុងប្រយ័ត្នក្នុងការធ្វើដំណើរនិងជូនពរសូមឲ្យបងប្អូនពុកម៉ែធ្វើដំណើរក្នុងរដូវបុណ្យចូលឆ្នាំថ្មីនេះប្រកបដោយសុខសប្បាយគ្រប់គ្នាសូមអរគុណដើម្បីផ្ដល់ប្រាក់ឧបត្ថម្ភដល់មន្ត្រីរាជការទូទាំងប្រទេសនៅក្នុងឱកាសពិធីបុណ្យចូលឆ្នាំថ្មីប្រពៃណីជាតិសម្ដេចនាយកហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជាបានចេញអនុក្រឹត្យមួយនៅថ្ងៃទី19ខែមីនាឆ្នាំ2019មន្ត្រីរាជការទាំងអស់រាប់តាំងពីមន្ត្រីភូមិមន្ត្រីកិច្ចសន្យានិងមន្ត្រីបណ្ដេតទាំងអស់សុទ្ធសឹងតែត្រូវទទួលបានប្រាក់ឧបត្ថម្ភ 50,000 រៀលនៅក្នុងឱកាសពិធីបុណ្យចូលឆ្នាំថ្មីនេះមិនមែនជាលើកទី1ឡើយដែលប្រមុខរាជរដ្ឋាភិបាលបានឧបត្ថម្ភប្រាក់ជូនដល់មន្ត្រីរាជការពលគឺចាប់តាំងពីឆ្នាំ2016មករាជរដ្ឋាភិបាលតែងតែឧបត្ថម្ភប្រាក់ជូនដល់មន្ត្រីរាជការគ្រប់ជាន់ថ្នាក់ទាំងអស់នៅក្នុងឱកាសពិធីបុណ្យចូលឆ្នាំប្រពៃណីជាតិខ្មែរ។